ខេសរីហរោឌូផៃខោចៃជីវិតថ្ងៃនេះមកលេងភិក្ខណៈភៈខាធោខរបស់យើងបាទខ្ញុំទុកឱកាសឲ្យគាត់តែគាត់អាចកែខ្លួនកែចរិតនិស័យគាត់ដែរទេនៅក្នុងខែ5នេះសម្រាប់ការទូទាត់នេះផងដែរសម្រាប់ការទូទាត់នេះផងដែរมันបានចកចុងសំដៅទៅលើបុគ្គលណាម្នាក់ដូច្នេះមានត្រូវខ្លះមិនត្រូវខ្លះសូមមើលពីការពិចារណាញៀនអូខេនៅក្នុងនេះមានផ្នែក3ឈុតឈុតទី1គឺខ្សែដៃចាយូអនឡាញរៀបមកពីកម្មដៅរៀបមកពីកម្មផ្នែកឆ្មាឈុតទី2រៀបមកពីកម្មដៅបំណុលឈុតទី3រៀបមកពីកម្មផ្នែកឆ្មាដូចគ្នាសូមប្រើពេល5វិនាទីក្នុងការជ្រើសផ្នែកជាមួយម៉ៃក្រូសង្ឃឹមថាបងប្អូនបានជ្រើសហើយម៉ៃក្រូអនុញ្ញាតយកផ្នែកឈុតទី1ធ្វើការទូទាត់មើលពីបុគ្គលិកលក្ខណៈនិស័យចៃកគាត់ស្ថានភាពរបស់គាត់មើលពីបុគ្គលិកលក្ខណៈនិស័យចៃកស្ថានភាពរបស់គាត់នៅក្នុងខែចាំ5នេះមនុស្សម្នាក់នេះកំពុងពិបាកខ្លាំងគាត់ជាប់បញ្ហាច្រើនណាស់បំណុលឬរឿងមួយចំនួនដែលនៅជុំទឹះគាត់ណាចានៅជុំទឹះរបស់គាត់តាក់ទងជាមួយនឹងគាត់ចង់បានអ្វីគិតអ្វីនឹងអ្នកដែរណាកន្លងមកណាមនុស្សនេះគាត់គ្រាន់តែចង់បានការស្រឡាញ់យកចិត្តទុកដាក់ពីយើងទេរបៀបលក្ខណៈហ្នឹងណាចង់បានការស្រឡាញ់យកចិត្តទុកដាក់ពីយើងទៅណាប៉ុន្តែគាត់ណាគាត់អត់ចេះរៀបចំអាការដែលគាត់ចង់បានគាត់ធ្វើម៉េចគេចាប់អារម្មណ៍មួយគាត់គាត់ធ្វើអត់ការទេយល់ហើយចាគាត់ក៏ព្យាយាមកែតម្រូវខ្លួនគាត់ដែរបើយើងទុកឱកាសឲ្យគាត់តើគាត់អាចកែខ្លួនកែនិស័យដែរឬទេនៅក្នុងខែ5នេះតែកែចរិតនិស័យរបស់គាត់ណាអឺគាត់កែតើប៉ុន្តែគាត់ក៏មិនមែនមានន័យថាគាត់ធ្វើបាន 100% ដែរក្នុងព្រោះក្នុងផៃនេះសួរថាគាត់កែគាត់កែតែបើសួរថា 100% ទេនៅក្នុងផៃមិនទាន់បានបញ្ជាក់ថាវានឹងប៉ັດជា 100% វាឃើញចាវាមានអ
ធ្វើបានសម្រេចមែនណាក្នុងខែ5នេះណាបាត់ថាយើងមើលទៅមិនតំណងប៉ុន្តែគាត់ព្យាយាមធ្វើបានបើគាត់មែនណាធ្វើគេថាព្យាយាមធ្វើបានសម្រេចចាមិនលក្ខណៈថាគាត់លេងសើចទេអត់ទេគាត់ប្រឹងដែរណាបានផលប្រគាត់លេងសើចដូចបានអញ្ចឹងហើយនឹងហ្វាសណែនាំចាប់ផ្ដើមអស់ខ្យល់ម្ដងតិចម្ដងតិចហ្នឹងនិយាយចាប់ផ្ដើមល្វើយហ្នឹងមិនមែនលេងសើចទេបងប្អូនចាចាប់ផ្ដើមធ្លាក់ល្វើយបដើយពីថ្ងៃទី1ដល់ថ្ងៃទី10ចាបើសិនជាយើងនិយាយអីមួយគាត់គាត់ជឿគាត់ស្ដាប់យើងគាត់ព្យាយាមណាយើងនិយាយប្រើវិសាថាគាត់ព្យាយាមហ្មងនិយាយចឹងឆាប់បានយល់ព្រោះគាត់ពិតជាព្យាយាមមួយយើងមែនគាត់មិនលេងសើចអីទេគាត់ព្យាយាមគាត់ដឹងគាត់លឺអំពីយើងណាចាពីថ្ងៃទី11ដល់ថ្ងៃទី20ក៏ស្រឡាញ់យើងខ្លាំងគាត់នឹកយើង2ចាំ21ដល់ចុងខែក៏ល្អដែរអនុញ្ញាតទេពទេវតាព្រះអង្គតាមព្រះសារនេះដែលចាប់ខែឈុតទី2បើខ្លួនម៉ៃគ្រូផងមើលពីបុគ្គលិកលក្ខណៈនិស័យចិត្តកោរបស់គាត់នៅក្នុងខែ5នេះគាត់មានចរិតបែបម៉េចជីវិតគាត់ជួបឧបសគ្គច្រើនណាគាត់មានតែការចំណាយលើចំណាយរាល់ថ្ងៃគេថាចំណាយលើចំណាយនៅលើចំណុចទាំងអស់ហ្នឹងyou
ានគិតអ្វីឬចង់បានអ្វីពីយើងរយៈពេលនេះសួរថាគាត់បានគិតអីគាត់គិតថាយើងដាក់គំនិតលើគាត់ខ្ពស់ហ่าចាគំនិតលើគាត់ខ្ពស់ហ่าបើអ្នកទុកឱកាសឲ្យគាត់តើគាត់អាចកែខ្លួនកែនិស័យកែចរិតគាត់ដែរឬទេនៅក្នុងខែ5នេះមនុស្សនេះកែហើយគាត់ដាក់កំហិតខ្លួនឯងមិនបាច់យើងដាក់ឲ្យគាត់ក៏គាត់ដាក់កំហិតខ្លួនឯងគាត់ដែរគាត់ដាក់កំហិតខ្លួនឯងគាត់ថាគាត់ត្រូវតែធ្វើគាត់ត្រូវតែអូខេទៅរឿងលឺរឿងល្អល្អទាំងអស់ហ្នឹងណាគាត់ដាក់កំហិតខ្លួនឯងហ្មងណាលក្ខណៈពិសេសហ្មងតើគាត់តាំងចិត្តពិតឬលេងសើចគាត់ពិតប្រកបតាព្រោះអីយើងដាក់កំហិតដល់គាត់ដែរហ្នឹងបែបយើងដាក់លក្ខខណ្ឌមួយគាត់ណាថាត្រូវតែអញ្ចឹងត្រូវតែអញ្ចឹងបើយើងធ្វើអត់បានគឺរវាងយើងមួយគាត់ទៅអញ្ចឹងមួយជុំមួយអញ្ចឹងហ្នឹងគឺគាត់លក្ខណៈថាចប់ហ្មងណាគាត់ព្យាយាមណាគាត់ព្យាយាមតាហើយនឹងខ្វះណែនាំពីថ្ងៃទី1ដល់ថ្ងៃទី10រិស័យយើងល្អពីថ្ងៃទី11ដល់ថ្ងៃទី20អឺរិស័យគាត់ល្អពីថ្ងៃទី11ដល់ថ្ងៃទី20គាត់ព្យាយាមមែនតើណាពី21ដល់ចុងខែមានន័យថាដូចលក្ខណៈថាបើយើងនិយាយសួរស្អប់ថាបដិញ្ញាចិត្តត្រូវទៅធ្វើបើធ្វើមិនបានអញមិនអស់ចិត្តធ្វើមិនបានអញមិនសុខចិត្តណាគឺលក្ខណៈហ្នឹងណាបើជំនាញដាក់កំហិតឲ្យគាត់ទេគឺគាត់ព្យាយាមធ្វើខ្លួនឯងគាត់ហ្មងណាតោះខែនឹងប៉ះណែនាំព្រោះចៃអនុញ្ញាតទេព្រះព្រះអង្គតាមព្រះសាសនាដែលជាខៃឈុតទេបាយបាក់ឡំម៉ែគ្រូផងសួរថាបុគ្គលិកលក្ខណៈនិស័យយើងយ៉ាងម៉េចនៅពេលនេះស្ថានភាពរបស់គាត់ហ្នឹងណាមិនរបស់យើងទេរបស់គាត់អធិស្ឋានថៃឈុតតិចបើមនុស្សម្នាក់នេះសួរថាគាត់ជាមនុស្សម៉េចពេលដែលយើងប្រកបវិជ្ជាគាត់គាត់អត់ខឹងទេប៉ុន្តែគាត់ខឹងនឹងខ្លួនឯងគាត់ថាហេតុអីបានគាត់ធ្វើអត់កើតណាគាត់ចង់បានអ្វីឬគិតអ្វីនឹងអ្នក
្លងមកគាត់គិតថាយើងនេះត្រូវការលុយច្រើនជាងគាត់ពេលខ្លះយើងនេះជឿអ្នកដតីច្រើនជាងគាត់ណាចាំបាក់បើអ្នកទុកអាការគាត់តើគាត់កាយខ្លួននេះមនុស្សនេះមិនណាគាត់មិនកាយបើណាគាត់មិនចង់និយាយច្រើនណាគាត់មិនចង់និយាយច្រើនគាត់តាំងចិត្តធ្វើមែនតើឬលេងវិញមនុស្សម្នាក់នេះដូចជាផៃ3ឈុតនេះគឺស្រៀងតែទាំងអស់គឺគាត់បដិញ្ញាចិត្តគឺគាត់រៀបចំនៃជីវិតខ្លួនគាត់ហ្មងគាត់ថាបើសិនជាគាត់ធ្វើម្ដងនេះហើយនៅតែមិនត្រូវចិត្តជាងទៀតគាត់ក៏ប្រំបោះបង់ដែរណាមិនយើងបោះបង់គាត់ទេគឺគាត់ទាំង3អ្នកហ្នឹងគឺមានន័យថាក្នុងផៃអ្នកណាចាប់ទទួលខុសត្រូវខ្លួនឯងគឺយើងប្រំបោះបង់ហ្មងណាតែខាងនឹងផាអានឹងផាណៃនងថ្ងៃទី1ដល់ថ្ងៃទី10រិស័យយើងល្អពីថ្ងៃទី11ដល់ថ្ងៃទី20រិស័យយើងក៏អីដែរពេល21ដល់ចុងខែចាអឺរិស័យគាត់ល្អមានតែពាក់កណ្ដាលខែធម្មតាដើមខែចុងខែរបស់គាត់មានលេខរបស់គាត់ណាជួនពអឲ្យអ្នកដែលចាប់ផៃដើម្បីឈុតតាំងពីឈុតទី1ដល់ឈុតទី3សម័យជោគជ័យរឿងការងារប្រកាសស្នេហាពេញ